ឥឡូវបាននាំកូនជ្រូកមកលេងសារមន្ទីរនៅឧត្តមសេនានុបាទសម្ដេចតាតាទួតនេះគឺជាកលាភិជបាទនៅសម្លូវសម័យមុនបាទសម័យបុរាណនេះឆ្អឹងអីគេគេដាក់មើលខាងលើត្រីខាងលើគេនោះត្រីមិនចាអានេះឆ្អឹងអីគេបើកណ្ដាលនោះគឺស្វែងយល់ពីថានេះជុំវិញកោះរមាសខ្ញុំមើលតាមនេះបង្កប់បានធំមែនកែប្រីកបាទនេះសត្វកោសត្វអីណានេះដាក់ដាក់ជូតជិតចឹងកងនេះដាក់ជាតិចូលនេះគឺណាស់អូនបើអីគេទេនេះបានណាបងបាយសា